Contactless. ការទូទាត់តាមរយៈបច្ចេកវិទ្យា Contactless តាមរយៈបច្ចេកវិទ្យា បាទតាមលោកស្រីជុំមូនីកាការដាក់ឲ្យប្រើប្រាស់ការទូទាត់តាមរយៈបច្ចេកវិទ្យា ចំណែកនិយាយពីសារៈសំខាន់នៃការប្រើប្រាស់បច្ចេកវិទ្យា តែប្រសិនបើការទិញលើសពីទឹកប្រាក់ 50 ដុល្លារអតិថិជននឹងតម្រូវឲ្យចុះហត្ថលេខារឺបញ្ចូលលេខសម្ងាត់ដើម្បីធ្វើប្រតិបត្តិការបច្ចេកវិទ្យា ការរបស់អ្នកនឹងឋិតនៅក្នុងដៃជានិច្ចហើយវាជាការទូទាត់ដ៏ឆាប់រហ័សបំផុតតាមរយៈការប្រើបច្ចេកវិទ្យា Contactless មាសិនគិតប្រាក់អាចទទួលរលកសញ្ញាពីការរបស់អ្នកដែលប្រើពេលតិចជាងកន្លះវិនាទីប៉ុណ្ណោះយោងលើការសិក្សាស្រាវជ្រាវអំពីរយៈបត់ក្នុងការទូទាត់របស់អតិថិជនប្រើប្រាស់វីសាកាតការពីពេលថ្មីៗបានបង្ហាញថាប្រមាណ 1% នៃអតិថិជនចាប់អារម្មណ៍ក្នុងការប្រើប្រាស់កាតដែលមានបច្ចេកវិទ្យា